ាប់ព័ន្ធទៅនឹងការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើប្រទេសអ៊ីស្រាអែលកាលពីសប្តាហ៍កន្លងទៅនេះនៅពេលនេះបណ្ដាមេដឹកនាំនៃសហភាពអឺរ៉ុបបានសម្រេចក្នុងការបង្កើនការដាក់ទណ្ឌកម្មទៅលើប្រទេសអ៊ីរ៉ង់ពាក់ព័ន្ធទៅនឹងការវាយប្រហារដោយដ្រូននិងមីស៊ីលទៅលើប្រទេសអ៊ីស្រាអែលកាលពីសប្តាហ៍កន្លងទៅនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters បណ្ដាមេដឹកនាំសហភាពអឺរ៉ុបហៅកថា EU បានសម្រេចកាលពីថ្ងៃពុធសប្តាហ៍នេះថានឹងបង្កើននូវការដាក់ទណ្ឌកម្មប្រឆាំងអ៊ីរ៉ង់បន្ទាប់ពីការវាយប្រហារដោយយន្តហោះដ្រូននិងមីស៊ីលរបស់ទីក្រុងតេហេរ៉ង់ទៅលើអ៊ីស្រាអែលស្របពេលដែលមហាអំណាចពិភពលោកកំពុងនាំគ្នាប្រឹងប្រែងទប់ស្កាត់កុំឲ្យចំនួនទ្រង់ទ្រាយធំផ្ទុះឡើងនៅក្នុងតំបន់មជ្ឈមបូព៌ានេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី18ខែមេសាឆ្នាំ2024កិច្ចប្រជុំកំពូលនៅឯទីក្រុងប្រ៊ុយសែលប្រទេសស្វីសគឺជាចំនួនលើកដំបូងនៃមេដឹកនាំប្រទេសសមាជិកទាំង27ចាប់តាំងពីការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍សប្តាហ៍មុននិងជាង6ខែនៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាសគ្រប់គ្រងដោយអ៊ីរ៉ង់ស្របពេលដែលអ៊ីស្រាអែលផ្ដល់សញ្ញាថាត្រូវតែសងសឹកបណ្ដាមេដឹកនាំសហភាពអឺរ៉ុបក៏បានថ្កោលទោសការវាយប្រហាររបស់អ៊ីរ៉ង់នេះផងដែរហើយបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់ពួកគេចំពោះសន្តិសុខអ៊ីស្រាអែលប៉ុន្តែបានអំពាវនាវឲ្យភាគីទាំងអស់ទប់ស្កាត់នូវភាពតានតឹងបន្ថែមទៀតរួមទាំងនៅក្នុងប្រទេសលីបង់ប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Charles Michel បានគូបញ្ជាក់ថាយើងគិតថាវាពិតជាមានសារៈសំខាន់នៅក្នុងការធ្វើគ្រប់យ៉ាងដើម្បីឲ្យអ៊ីរ៉ង់ឯកាតនកម្មថ្មីនេះនឹងកំណត់គោលដៅទៅលើក្រុមហ៊ុនដែលពាក់ព័ន្ធទៅនឹងផលិតកម្មដ្រូននិងមីស៊ីលរបស់អ៊ីរ៉ង់ដោយឡែកអធិការបតីអាល្លឺម៉ង់លោក Olaf Scholz បាននិយាយថាវាគឺជារឿងសំខាន់ដែលអ៊ីស្រាអែលមិនឆ្លើយតបដោយការវាយប្រហារទ្រង់ទ្រាយធំគូបញ្ជាក់ផងដែរថាក្រុមរដ្ឋមន្ត្រីការបរទេសរបស់សហភាពអឺរ៉ុបបន្តការងារលើការដាក់ចេញនូវទណ្ឌកម្មនាថ្ងៃច័ន្ទសប្តាហ៍ក្រោយខណៈដែលសហរដ្ឋអាមេរិកក៏ដូចជាសម្ព័ន្ធមិត្តលោកខាងលិចរំពឹងថាចំណាត់ការថ្មីប្រឆាំងនឹងអ៊ីរ៉ង់អាចជួយបន្ធូរបន្ថយដល់កម្រិតសងសឹករបស់អ៊ីស្រាអែលចំពោះអ៊ីរ៉ង់បរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ